អង្គុយសុកសុកនឹកឃើញក្លៀនបុកល្ហុងគ្រឿងក្រៅខ្លួនឯងមានអស់ហើយចឹងធ្វើញ៉ាំហ្មងទៅហើយបុកល្ហុងខ្ញុំគឺខ្ញុំថែមពងមាន់2គ្រាប់បុកល្ហុងនេះខ្ញុំសាកបុកលេងលេងទេតែញ៉ាំបានមែនតែនចឹងដាក់ខ្ទឹមមកកំពឹសទៅម្ទេសមកក្របាម្ទេសនៅនេះហឹរខ្លាំងមែនតែនហឹរឡងក៏ហាយហ្មងណាចឹងអានេះខ្ញុំដាក់ទឹកកាពិទឹកកាពិនឹងកាពិដែលខ្ញុំបានកូរហើយចឹងអានឹងយកមកបុកល្ហុងបានហើយច្បាច់គូឆ្មាពីរផ្លែចូលទៅព្រោះខ្ញុំជួយចិត្តរៀងជូរដែរចឹងណាចាចឹងដាក់កាពិបាយជាខ្ទុំមកសម្រាប់ព្រាយតាចាបន្តមកទៀតអឺខ្ញុំមានអាទឹកប្រហុកគេនេះធ្វើស្រាប់10 10គីឡូហ្នឹងណាខ្ញុំដាក់អានឹងមកសម្រាប់ព្រាយចូលបន្ថែមទៀតចាហើយច្បល់ច្បល់តិចទៅបន្លែនេះខ្ញុំទិញគេតិចតួចទេព្រោះសិតតែយកមកពីខែទាំងអស់ចាអញ្ចឹងយើងធ្វើការញុំជាមួយនឹងគ្រឿងដែលយើងបានដាក់ហើយហ្នឹងណាញុំញុំតិចតិចទៅគឺរួចរាល់ហើយកុំភ្លេចស្ងោរពងដាក់ចូលបន្ថែមទៀតគឺធ្វើឲ្យរសជាតិបុកល្ហុងយើងកាន់តែឆ្ងាញ់តែម្ដងសម្រាប់រសជាតិបុកល្ហុងនេះគឺអាចញ៉ាំបានវាមិនឆ្ងាញ់ណាស់ណាដូចគេធ្វើលក់ទេអញ្ចឹងបងប្អូនអាចសាកល្បងធ្វើញ៉ាំបានអរគុណច្រើនសម្រាប់ការទស្សនាវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេបាយបាយរីករាយទាំងអស់គ្នា